ភាគីពាក់ព័ន្ធដែលធ្វើការនៅក្នុងវិស័យធនាគាររោងចក្រកាត់ដេរសហគ្រាសធុនតូចនិងធុនមធ្យមបារម្ភពីវិធានការរបស់សហភាពអឺរ៉ុបដែលអាចឈានទៅដល់ប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជាប៉ុន្តែពួកគេក៏បានប្រកាសគាំទ្ររដ្ឋាភិបាលក្នុងការទ្រទ្រង់សេដ្ឋកិច្ចរបស់ខ្លួនកាលពីថ្ងៃទី11ខែកុម្ភៈកន្លងទៅនេះសហភាពអឺរ៉ុបបានប្រកាសពីដំណើរការដែលឈានទៅផ្អាកជាម្ដងអាសន្ននៅប្រព័ន្ធអនុគ្រោះពន្ធអ្វីគ្រប់យ៉ាងលើកលែងតែអាវុធពីកម្ពុជាបន្ទាប់ពីមើលឃើញការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យបញ្ហាសិទ្ធិមនុស្សនិងនីតិរដ្ឋនៅក្នុងរយៈពេល18ខែចុងក្រោយនេះសហភាពអឺរ៉ុបក៏បានប្រកាសផងដែរថាកម្ពុជានៅតែមានពេលវេលានៅក្នុងការរក្សាប្រព័ន្ធអនុគ្រោះពន្ធរបស់ខ្លួនដោយជំរុញឲ្យរដ្ឋាភិបាលគោរពកាតព្វកិច្ចសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដែលជាបេះដូងនៃភាពជាដៃគូជាមួយសហគមន៍អឺរ៉ុបប៉ុន្តែភ្លាមៗក្រោយការប្រកាសរបស់សហភាពអឺរ៉ុបនេះសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាក់បានស្នើសុំឲ្យអឺរ៉ុបពិចារណាឡើងវិញចំពោះវិធានការរបស់ខ្លួនដោយថាវាអាចធ្វើឲ្យប៉ះពាល់ដល់កម្មកររោងចក្រកាត់ដេរជាង70ម៉ឺននាក់មិនតែប៉ុណ្ណោះជីម៉ាក់អះអាងថាវិធានការផ្ជួស EBA នឹងធ្វើឲ្យប៉ះពាល់ដល់សមត្ថភាពប្រកួតប្រជែងរបស់កម្ពុជាដោយថាវានឹងបង្កើនអត្រាពន្ធចំនួន 12% នៅក្នុងវិស័យកាត់ដេរនិងពីចំនួន 8 ទៅ 17% សម្រាប់ផលិតផលស្បែកជើងប្រធានសម្ព័ន្ធសមាគមសហគ្រាសធុនតូចនិងមធ្យមលោកតែតាំងប៉សម្ដែងការសោកស្ដាយដែលសហគមន៍អឺរ៉ុបបានសម្រេចចាប់ផ្ដើមវិធានការពាក់ព័ន្ធនឹងរឿង EBA នេះប៉ុន្តែលោកថាវិធានការរបស់អឺរ៉ុបនេះមានផលប៉ះពាល់តិចតួចប៉ុណ្ណោះមកលើសហគ្រាសធុនតូចនិងមធ្យមហើយជាឱកាសអាចធ្វើឲ្យកម្ពុជាលែងពឹងផ្អែកបរទេសនិងអភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្លួនលោកក៏ផ្ដល់អនុសាសន៍ផងដែរថាដើម្បីដោះស្រាយបញ្ហាសេដ្ឋកិច្ចក្រោមសម្ពាធពីអន្តរជាតិនេះអាជ្ញាធរនៅថ្នាក់ក្រោមជាតិត្រូវអនុវត្តតាមវិធានការដែលរដ្ឋាភិបាលបានដាក់ចេញដោយត្រូវកាត់បន្ថយការនាំចូលផលិតផលសម្រេចពីបរទេសនិងត្រូវបង្កើនផលិតផលក្នុងស្រុកដើម្បីនាំទៅលក់នៅបរទេសរដ្ឋាភិបាលយើងយុទ្ធសាស្ត្រចាក់តកោនគោលនយោបាយអីមានទាំងអន្តរជាតិថ្នាក់ក្រោមជាតិសូមឲ្យអនុវត្តផងក៏ប៉ុន្តែរដ្ឋាភិបាលយើងហាមដាច់ខាតនៅការនាំផលិតផលសម្រេចពីបរទេសដោយក្រសួងពាណិជ្ជកម្មគាត់ធ្វើតាមរយៈការតាំងពិព័រណ៍ចុងសហគ្រាសធុនតូចមធ្យមអូទាហរណ៍នៅពេលដែរប្រទេសជិតខាងដែលជាប្រទេសជឿនលឿនជាងគេដឹកហើយម្ដងរាប់រយកុងតឺន័រសួរអូនឯងនឹងទៅផលិតអីទៀតបើគេមានស្រាប់អស់បាត់ហើយអាហ្នឹងចំណុចហ្នឹងគឺជាប្រទេសមួយអត់ហាមគេទេក៏ប៉ុន្តែបើសិននេះយើងនៅក្នុងស្រុកអឺបានរឿងអីអូនឯងឲ្យគេចូលបានអូនឯងត្រូវគិតថាយើងសម្ងៃផលិតជាលក្ខណៈគ្រួសារអញ្ចឹងយើងត្រូវជួយគ្នាយើងសិនហើយអូនមិនចឹងឥឡូវបងអូនឯងក្នុងស្រុកមានហើយបងអូនឯងឲ្យគេចូលទៀតសួរថាយើងយកទៅធៀបរៀបតែយើងប្រកួតប្រជែងឈ្នះគេហ៎អនុប្រធាននាយកប្រតិបត្តិធនាគារអេស៊ីលីដាលោកស្រីសូផនារីមានប្រសាសន៍ថាវិធានការឈានទៅភ្ជាប់ប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជាមិនមានផលប៉ះពាល់អ្វីដល់វិស័យធនាគារនិងមីក្រូហិរញ្ញវត្ថុនោះទេប៉ុន្តែលោកស្រីបញ្ជាក់ថាវាអាចមានផលអវិជ្ជមានដល់ផ្នែកអនុទានខ្នាតតូចឬជំនួយខ្នាតតូចដោយលោកស្រីអះអាងថាអ្នកខ្ចីប្រមាណជាង 80% ជាកម្មករនិងកសិករលោកសេជឿជាក់ថាក្រុមហ៊ុនឯកជននឹងអាចជួយសម្រួលបន្ទុកដល់អតិថិជនប្រសិនបើពួកគេរងផលប៉ះពាល់ការចេញពីវិធានការដក EBA របស់អឺរ៉ុបនោះដូចជាធនាគារមានកលការការពីអតិថិជនពន្យល់គុណភាពក្នុងការផ្តល់កម្ចីនិងវិធានការទប់ស្កាត់ហានិភ័យផ្សេងៗភាគច្រើនគាត់នៅក្នុងមុខរបរជំនួញខ្នាតតូចខ្ញុំមានជំនួញខ្នាតតូចយើងមានច្រើនជាងមុខរបរខ្នាតធំរបស់ AC ដាហើយអញ្ចឹងកម្មករកសិករគាត់នៅក្នុងចំនួនខ្នាតតូចនឹងលោកដូចថាឥឡូវគាត់អាចនៅក្នុង income គាត់អញ្ចឹងយើងក៏មើលឡើងវិញថាអាចគាត់នឹងមានការងារឡើងវិញឬអីចាប់ផ្ដើមបងវិញឬជុំការគាត់ផ្លាស់ការងារមួយទៅការងារមួយយើងរងចាំគាត់ជានរេតអាការ slow ពីការងារថ្មីយ៉ាងណាក៏ដោយក្រោយការប្រកាសរបស់សហភាពអឺរ៉ុបជុំវិញបញ្ហា EBA នេះរដ្ឋាភិបាលកម្ពុជាបានប្រកាសពីវិធានការទប់ស្កាត់ដោយថាក្រសួងស្ថាប័នពាក់ព័ន្ធបានធ្វើកំណែទម្រង់និងបានជួយកាត់បន្ថយចំណាយថ្លៃដើមផលិតកម្មការដឹកជញ្ជូននិងគោលនយោបាយគាំទ្រដល់កម្មករនិងកសិករ
នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនសហភាពអឺរ៉ុបបានដឹងថាកម្ពុជាបាននាំចេញទំនិញទៅកាន់ទីផ្សារអឺរ៉ុបមានតម្លៃដល់ទៅ 4.9 ពាន់លានដុល្លារអាមេរិកកាលពីឆ្នាំ2018ផលិតផលដែលកម្ពុជានាំចេញទៅទីផ្សារអឺរ៉ុបនោះរួមមានផលិតផលកាត់ដេរសម្លៀកបំពាក់បន្លែនិងម្ហូបអាហារនិងយានយន្តដែលមានទំហំដល់ទៅ 99% នៃទំនិញសរុបដែលកម្ពុជានាំចូលទៅកាន់ទីផ្សារអន្តរជាតិមួយនេះហើយទំនិញមានតម្លៃដល់ទៅ 4.8 ពាន់លានដុល្លារអាមេរិកសុទ្ធតែស្ថិតក្រោមប្រព័ន្ធអនុគ្រោះពន្ធ EBA នេះ